ក៏រាជអាវុធហត្ថខេត្តមេឆ្នោតដ៏ធំនៅខេត្តកំពង់ស្ពឺឡើងស័កនឹងទូនទីលឿនដោយផ្លេកបន្ទោអេទំនើបមានករណីធំក្លិនមិនស្រួលមួយបាទបានភាយចេញពីមូលដ្ឋានកងរាជអាវុធហត្ថខេត្តកំពង់ខេត្តកំពង់ស្ពឺតាក់ទងនឹងកងរាជអាវុធហត្ថខេត្តដែលមានមន្ត្រីឡើងស័កដោយផ្លេកបន្ទោដោយមួយឆ្នាំឡើង2ទៅ3ស័កបាទធ្វើឲ្យមន្ត្រីបម្រើការក្នុងស្ថាប័នរាជអាវុធហត្ថទី1គ្នាលើកយកមកជជែកគ្នាបាទក្នុងភាពងឿងឆ្ងល់ការខ្សឹបខ្សៀវនេះផងដែរបានបែកធ្លាយចេញមកពីការនិយាយតតគ្នាថាលោកអង្គរទ្ធីជាមន្ត្រីរាជការវត្តហាត់ខេត្តកំពង់ស្ពឺនឹងជាគ្រួសារមេឆ្នោតដ៏ធំមួយបាទគឺមេឆ្នោតបាច់មិញហ្នឹងបាទប្រចាំខេត្តកំពង់ស្ពឺបានឡើងស័កបាទលឿនខុសពីមន្ត្រីធម្មតាបាទដែលសពថ្ងៃស័ក4កន្លះហើយបាទនៅខ្វះតែមួយកម្មទៀតទេបាទស័កស្មើនឹងមេវិជ្ជាការរងខេត្តបាទបានន័យថាឡើងបណ្ដំស្នៃផ្កាយមួយបាទការសັບសីនេះបានបន្តឲ្យដឹងទៀតថាលោកអង្គរទ្ធីជាញឹកញាប់តែងតែឃើញតាមជាប់បាទតាមជាប់ជាមួយលោកស៊ូលោកជូសរុនមេបញ្ជាការកងរាជវត្តខេត្តកំពង់ស្ពឺជាពិសេសនៅពេលមានពិធីហូបចុកជប់លៀងច្រៀងកំសាន្តរំរែកនិងការឧបត្ថម្ភសម្ភារៈផ្សេងៗនោះគឺលោកអង្គរទ្ធីបាទជាអ្នកចំណាយជារឿយៗបាទចំណតំណងជាសកម្មភាពនេះហើយដែលគេគិតថាជាចំណែកមួយអាចធ្វើឲ្យអាចឡើងស័កនឹងទូនទីលឿនខុសពីមន្ត្រីផ្សេងផ្សេងមានអតិភិបការងារយូរឆ្នាំមកហើយនោះឡើងស័កយឺតនិងមានខ្លះទៀតមិនទាន់ឡើងស័កតែម្ដងនៅក្នុងក្រុមច្បារមកនេះនរណានរណាប៉ះដឹងថាលោកអង្គរទ្ធីគឺជាមេឆ្នោតហើយតាមដំណឹងប្រភពពីមន្ត្រីរាជការកងរាជអាវុធហត្ថសូមមិនចេញឈ្មោះបាននិយាយឲ្យដឹងថាលោកអង្គរទ្ធីត្រូវបានឲ្យធ្វើកិច្ចសន្យាពីលោកមេជាការឲ្យបញ្ឈប់របររងស៊ីកន្ទុយលេខដែលមានភាពមិនប្រក្រតីនេះតែដល់ពេលក្រោយក្រោយស្ងាត់ស្ងាត់មុខរបរឆ្នោតត្រូវបានលោកអនុធិប្រាប់គេឯងថាជាមុខរបររបស់ប្រពន្ធហើយមិនជាប់ពាក់ព័ន្ធនឹងលោកទេបាទប្រពន្ធសាច់ដីកូននេះមិនជាប់សាច់ឈាមបាទនៅនោះដែរលោកអនុធិសប្តាហ៍ថ្ងៃប្រើរថយន្ត2គ្រឿងម៉ាក់Titan និង Mac Starik ពាក់ស្លាកលេខខម1គ្រឿងបាទខ្លាំងហើយបាទមន្ត្រីរាជការពាក់ខមអីស្អីឡានអត់ពុនផងបាទលោកពុនខែបាទអញ្ជើញបណិតមើលផងគេឃើញឧស្សាហ៍ជីជាមួយលោកជូសរុនមេជាការហើយមួយគ្រឿងទៀតឃើញដឹកអីវ៉ាន់ចេញចូលភូមិគ្រឹះរបស់លោកជាលក្ខណៈឯកជនហើយរថយន្តនេះដែរត្រូវគេសង្ស័យថាជារថយន្តគ្មានពុនបាទចាបច្ចុប្បន្នលោកអង្គរទ្ធីមានតួនាទីជានាយរងសេនាធិការហើយល្បីថាក្រុងនឹងឡើងជាមេជាការរងអាវុធហត្ថខេត្តតាមទៀតផងបាទពិតជាមហិមាហើយបាទសម្រាប់លោកអង្គរទ្ធីបាទដែលបានឲ្យប្រពន្ធបើកហើយជ្រកមិនជ្រកក៏ត្រូវតែពាក្យថាជ្រកដែរព្រោះថាប្តីសាក់4ប្រពន្ធសាក់5ចាតែប្តីផ្កាយ1ប្រពន្ធផ្កាយ2ឡើងកត់ឆ្នោតអឹងហើយចឹងហ្មងបាទអាយយកលៃហេតេទៅបងតេទៅអីណាលេខកើទៅបាទរួមសំអោះខ្ញុំមិនដឹងទេមេឆ្នោតដល់ពេលចាប់ដើមបើសិនជាសមត្ថកិច្ចចុះចាប់ឆ្លើយដាក់គ្នាយ៉ាងម៉េចហេអ៊ីហ្នឹងក៏មកផឹកខ្វេតើហើយយកលៃទៅឆ្លើយដោះសាររៀងខ្លួនក៏ប៉ុន្តែអ្វីដែលយើងគួរឲ្យភ្ញាក់ផ្អើលនោះគឺឡើងស័កនោះលឿនពេកបាទឡើងស័កនោះលឿនពេកបាទហើយចម្លែកបាទអ្នកដែលមានស័កយុះតាំងពីយុះហើយគឺអត់បានឃើញឡើងនឹងគេទេបាទអញ្ចឹងហាក់បីដូចជាមានអត់កំបាំងអ្វីមួយបាទជាមួយលោកជូសរុនបាទចា៎ហើយក្នុងនោះលោកអ៊ុនរទ្ធីក៏មានប្រពន្ធបាទជាមេឆ្នោតទៀតអញ្ចឹងសមដែរទេដែលលោកជាមន្ត្រីរាជអាវុធហត្ថបាទដែលសពថ្ងៃមានតួនាទីជានាយរងសេនាធិការបាទហើយឲ្យប្រពន្ធបើករបរកាត់ឆ្នោតហើយជ្រកខ្នងស្លាកឆ្នោតខ្មែរតាមពិតបើតាមសម្ដីរបស់ស្ត្រីដែលនិយាយទាំងនោះគឺអត់ទាន់មានលក្ខន្តិកៈណាច្បាស់លាស់ទេលក្ខន្តិកៈណាច្បាស់លាស់បាទគឺអត់ទាន់មានច្បាប់ទម្លាប់ឲ្យត្រឹមត្រូវផងប៉ុន្តែអ្នកណាហ៊ានទៅចាប់អត់បែរជាបានទៅចាប់ចាប់កូនកញ្ច្រៃតូចតាច់ដាក់គុកលោដល់ហើយចា៎មើលមកមានមែនអរគុណឥឡូវយើងក៏មិនចង់ជ្រៀតជ្រែកច្រើនណាទុកឲ្យខាងលោកបាទអាបាលខេតបាទវិញលោកវិញសំណាងបាទសង្ឃឹមថាលោកមានធានការនឹងសើបកិច្ចរឿងនេះឬយ៉ាងម៉េចបាទឬក៏មានធានការផ្សេងបាទសម្រាប់ធ្វើការបំភ្លឺ
ហើយនឹងដោះស្រាយចំពោះជាបរិវត្តដែលមើលទៅវាហាក់ដូចជាអត់មានសមភាពជាមួយគ្នាវាអត់ស៊ីមន្ត្រីគ្នាសោះគេថាអត់ស្មារភាពបាទហើយក្នុងនោះលោកបាទលោកអង្គរទ្ធីគាត់បានបកកាយចឹងគាត់ថាមិនមែនរបររបស់គាត់ទេគឺរបររបស់ប្រពន្ធគាត់បាទហើយបើឆ្លើយថាប៉ុណ្្នឹងឯងមិនទៀតជ្រោកក្រោមបាទកន្ទុយលេខខ្មែរតែប៉ិតអត់តាន់មានច្បាប់ទៀតចា៎បាទ